ជាតិរដ្ឋសេកជនយើងមកផ្ដើមដំបូងជាមួយនឹងព័ត៌មានអន្តរជាតិដែលតាក់ទងទៅនឹងលោកដូណាល់ត្រាំលើកទឹកចិត្តដល់អ្នកគ្រប់គ្រងរបស់ខ្លួនទាំងអស់ទៅចាប់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ឲ្យបានពេញលេញ អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃអង្គារនេះបានលើកទឹកចិត្តឲ្យអ្នកគ្រប់គ្រងគណៈបក្សសាធារណរដ្ឋរបស់លោកមួយក្នុងចំណោមក្រុមសំខាន់ឲ្យទៅទទួលការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19របស់ពួកគេឲ្យបានពេញលេញអំឡុងកិច្ចសម្ភាសន៍មួយជាមួយទូរទស្សន៍ Fox News លោកដូណាល់ត្រាំបាននិយាយថាខ្ញុំសូមស្នើឲ្យធ្វើវា ការចាក់វ៉ាក់សាំងទៅកាន់មនុស្សដែលមិនចង់ទៅទទួលការចាក់វ៉ាក់សាំងហើយនិងអ្នកជាច្រើនទៀតដែលបានបោះឆ្នោតឲ្យខ្ញុំនេះគឺជាការនិយាយដោយត្រង់ៗលោកបន្ថែមថាវាគឺពិតជាវ៉ាក់សាំងអស្ចារ្យវាគឺជាវ៉ាក់សាំងមានសុវត្ថិភាពនិងជាអ្វីមួយដែលពិតជាដំណើរការមែនការអំពីនីវខាងលើនេះរបស់លោកដូណាល់ត្រាំត្រូវបានធ្វើឡើងបន្ទាប់ពីលោក AnthonyFauci ដែលជាអ្នកជំនាញកម្ពូលផ្នែកជំងឺឆ្លងរបស់សហរដ្ឋអាមេរិកបាននិយាយដោយសង្ឃឹមថាអតីតប្រធានាធិបតីអាមេរិករូបនេះអាចជំរុញឲ្យអ្នកគាំទ្ររបស់លោកឲ្យមកទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ កូវីដ-19ជាតិតាំងតឹងក្រុមហ៊ុនផលិតអាសត់អាមេរិកម៉ូដេណាចាប់ផ្ដើមធ្វើតេស្តវ៉ាក់សាំងកូវីដ-19លើទារកនិងកុមារ Moderna has taken its first steps in ក្រុមហ៊ុន Moderna បានចាប់ផ្ដើមការសិក្សាចាក់វ៉ាក់សាំង COVID-19 របស់ខ្លួនលើកុមារដែលមានអាយុចាប់ពី 6 ខែដល់ 11 ឆ្នាំខណៈក្រុមហ៊ុនផលិតឱសថអាមេរិកមួយនេះក្រុងនឹងចុះឈ្មោះកុមារចំនួន 6,750នៅសហរដ្ឋអាមេរិកនិងកាណាដាសម្រាប់ការសាកល្បងនេះនាយកប្រតិបត្តិក្រុមហ៊ុន Moderna លោក Stephen Bensel បាននិយាយថាការសិក្សាលើកុមារនេះនឹងជួយយើង ឲ្យវាតម្លៃអំពីសុខភាពនិងភាពស៊ាំនៃវ៉ាក់សាំងបង្ការជំងឺកូវីដ-19របស់យើងចំពោះមនុស្សវ័យក្មេងបច្ចុប្បន្នទាំងក្រុមហ៊ុន Moderna និង Pfizer បានចាប់ផ្ដើមធ្វើតេស្តវ៉ាក់សាំងកូវីដ-19របស់ពួកគេលើកុមារដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅកាលពីឆ្នាំមុនប៉ុន្តែលទ្ធផលលើការសាកល្បងទាំងនេះមិនទាន់បញ្ចេញទេដែលឡែកក្រុមហ៊ុន AstraZeneca ក៏បានប្រកាសពីការធ្វើតេស្តលើកដំបូងរបស់ខ្លួនលើកុមារកាលពីខែមុនផងដែរខណៈដែលក្រុមហ៊ុន Johnson & Johnson បាននិយាយថាខ្លួននឹងធ្វើតេស្តវ៉ាក់សាំងរបស់ខ្លួនលើទារកនិងកុមារប៉ុន្តែមិនទាន់បានកំណត់ពេលវេលាទេ ជាតិរដ្ឋសេនាធិការមន្ត្រីយោធាជាន់ខ្ពស់អាមេរិកនិយាយថាកូរ៉េខាងជើងអាចនឹងធ្វើតេស្តបាញ់មីស៊ីលឆ្លងទ្វីប ICBM ដែលទើបបង្កើតឡើងថ្មីក្នុងពេលអនាគតដ៏ខ្លីខាងមុខ ប្រធានមេបញ្ជាការភាគខាងជើងរបស់យោធាអាមេរិកនៅថ្ងៃអង្គារនេះបាននិយាយថាកូរ៉េខាងជើងអាចនឹងចាប់ផ្ដើមធ្វើតេស្ត ការហោះហើរចំពោះការរចនាកាន់តែប្រសើរឡើងនៅមីស៊ីលប្លង់ឆ្លងទ្វីបអន្តរកូរ៉េរបស់ខ្លួននាពេលអនាគតដ៏ខ្លីខាងមុខដែលសកម្មភាពនេះនឹងបង្កើនភាពតានតឹងបន្ថែមទៀតរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងព្យុងយ៉ាង លោកអូដាំសណៃវ៉ាន់ហាក់បានប្រាប់គណៈកម្មាធិការសេវាកម្មប្រដាប់អាវុធរបស់ព្រឹទ្ធសភាថាគ្រាប់មីស៊ីលប្លង់ឆ្លងទ្វីប ICBM ធំជាងមុននឹងអាចសន្និដ្ឋានថា មានសមត្ថភាពខ្លាំងក្លាថែមទៀតរបស់ទីក្រុងព្យុងយ៉ាងបានបង្កើនការគម្រាមកំហែងដល់សន្តិសុខសហរដ្ឋអាមេរិកទោះយ៉ាងណាលោកបានបង្ហាញនៅទំនុកចិត្តលើប្រព័ន្ធការពារមីស៊ីលរបស់សហរដ្ឋអាមេរិកផងដែរការព្រមានខាងលើនេះរបស់លោកអូដាំសណៃកងទ័ពអាកាសក្លែនវ៉ាន់ហាក់ ត្រូវបានធ្វើឡើងបន្ទាប់ពីកងកម្លាំងនុយក្លេអ៊ែរកូរ៉េខាងជើងបានបញ្ចេញមីស៊ីលបាលីស្គីមីស៊ីលបំបាក់ក្បាលគ្រាប់នុយក្លេអ៊ែរ បាញ់ចេញពីនាវាមួយទឹកដ៏ថ្មីស្រឡាំងមួយកំឡុងពិធីជុះហយិត្រាយុធានៅក្នុងទីក្រុងព្យុងយ៉ាងខណៈមិនមានការស៊ើបការជាក់លាក់ណាមួយបង្ហាញពីការកំណត់នៃការធ្វើតេស្តបាញ់បង្ហោះវានោះទេជាត្រដ្ឋសេនាធិការជួយមកបន្តជាមួយនឹងព័ត៌មានអន្តរជាតិសំខាន់ជាបន្តទៀតដែលអង្គការសហប្រជាជាតិបញ្ជាក់ថាមនុស្សច្រើនជាង 140នាក់បានស្លាប់និងជាច្រើនរយនាក់ផ្សេងទៀតបានបាត់ខ្លួនខណៈមីយ៉ាន់ម៉ានៅតែស្ថិតក្រោមស្ថានភាពចលាចល In a brutal crackdown on anti-coup protesters in Myanmar. អង្គការសហប្រជាជាតិនៅថ្ងៃអង្គារនេះធ្វើការរិះគន់ធ្ងន់ធ្ងរចំពោះការកើនឡើងនៃការស្លាប់នៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីផ្ទុះរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈហើយបានប្រមានថាក្រុមអ្នកតវ៉ាដែលត្រូវបានចាប់ខ្លួនកំពុងប្រឈមមុខនឹងការធ្វើទារុណកម្មហើយមនុស្សរាប់រយនាក់បានបាត់ខ្លួនអ្នកនាំពាក្យការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកស្រី Ravi Najem Dajani បានប្រាប់អ្នកសារព័ត៌មានថា
ចំនួនអ្នកស្លាប់បានកើនឡើងខ្លាំងកាលពីសប្តាហ៍មុននៅក្នុងប្រទេសមីយ៉ាន់ម៉ាជាទីដែលកងសន្តិសុខបានប្រើប្រាស់កម្លាំងដ៏ឃោរឃៅកាន់តែខ្លាំងឡើងប្រឆាំងនឹងក្រុមអ្នកតវ៉ាដោយសន្តិវិធីបន្ថែមពីលើរបាយការណ៍នៃការស្លាប់លោកស្រី Zem Dasani ក៏បានព្រមានដែរថាកងកម្លាំងសន្តិសុខក៏បាននឹងកំពុងបន្តចាប់ខ្លួននិងឃុំខ្លួនមនុស្សនៅទូទាំងប្រទេសផងដែរដែលមានមនុស្សយ៉ាងតិច 2,084 នាក់កំពុងត្រូវបានឃុំខ្លួនហើយថារបាយការណ៍គួរឲ្យព្រួយបារម្ភយ៉ាងខ្លាំងអំពីការធ្វើទារុណកម្មនៅក្នុងមន្ទីរឃុំឃាំងក៏បានលេចចេញមកដែរគួរបញ្ជាក់ថាបើតាមក្រមអ្នកតាមដាននិងផ្ដល់ជំនួយសម្រាប់អ្នកទោសនយោបាយ AAPP មានមនុស្សប្រមាណជាង180នាក់ហើយបានបាត់បង់ជីវិតនៅក្នុងការតវ៉ាប្រឆាំងនឹងរដ្ឋប្រហារយោធាក្នុងនោះមានមនុស្ស74នាក់ត្រូវបានសម្លាប់នៅក្នុងថ្ងៃអាទិត្យសប្តាហ៍មុននេះ On February 18th we received an order from the military ចិត្តសម្រាប់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះសហភាពអឺរ៉ុបក្រុងដាក់តនកម្មបន្ថែមប្រឆាំងនឹងរដ្ឋប្រហារយោធានៅមីយ៉ាន់ម៉ានិងអ្នកនៅពីក្រោយការបងក្រាបដកបង្ហូរឈាមលើក្រុមបាតុករនាសប្តាហ៍ក្រោយ A medical student ប្រតិបរងបានបញ្ជាក់ថានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះសហភាពអឺរ៉ុបអាចនឹងអនុម័តលើការដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងនឹងរដ្ឋប្រហារយោធានៅមីយ៉ាន់ម៉ានិងអ្នកនៅពីក្រោយការបង្ក្រាបដកបង្ហូរឈាមលើក្រុមបាតុករអហិង្សាស្របពេលជាមួយគ្នានោះដែរក្រៅពីសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាសម្ព័ន្ធមិត្តដតៃទៀតក៏បាននឹងកំពុងគៀកឲ្យមានការដាក់ទណ្ឌកម្មទៅលើរបបយោធាមីយ៉ាន់ម៉ាផងដែរដែលឡែកនៅថ្ងៃអង្គារនេះក្រុមគ្រួសារសាច់ញាតិជាច្រើនអ្នកនៃជនរងគ្រោះដែលបានស្លាប់នៅក្នុងការបង្ក្រាបបាតុកម្មតវ៉ាប្រឆាំងរដ្ឋប្រហារនៅមីយ៉ាន់ម៉ាបានរៀបចំពិធីបុណ្យសពខណៈបាតុករនៅតែបន្តធ្វើការតវ៉ាបើទោះជាមានចំនួនមនុស្សស្លាប់បានកើនឡើងជារៀងរាល់ថ្ងៃក៏ដោយជាតរតេសនិកជនបដមានអន្តរជាតិដែលនាងខ្ញុំលំអិតជូននៅពេលនេះចាប់តែប៉ុណ្ណេះតទៅនេះសូមអញ្ជើញតាមដានទេសនានៅបដមានកីឡា